Hello សួស្តីបងប្អូនទាំងអស់គ្នាស្វាគមន៍មកកាន់ Channel AK2KH សាជាថ្មីទៀតហើយអូខេថ្ងៃនេះគឺ admin មកធ្វើការផលិតជាមួយនឹងបាកាតការនេះចំនួន20បាទដើម្បីទទួលបានអាវមួយបាទហើយ admin ទើបនឹង quest group នៅថ្ងៃនេះឯងហើយក៏ជាថ្ងៃចុងក្រោយផងដែរហើយសម្រាប់បងប្អូនចង់ quest card នឹងបន្តទៀតគឺផុតហើយបាទអស់ថ្ងៃហើយត្រឹមនេះហើយបាទអញ្ចឹង admin មកធ្វើការផលិតអាវនឹងយកតែម្ដងបាទអាវនឹងលឺថាវាជំនួយបែប PVE បាទឈាមច្រើនគូសំបាទវាអាចមកចំនួនជាមួយនឹងអាវ Inferno 4បានបាទដោយសារតែអាវ Inferno 4 admin លេងអត់ដែលបាន permanent ទេបាទឥឡូវនេះគឺមកផលិតយកអាវហ្នឹងហើយបាទអញ្ចឹងលឺគេថាអាវហ្នឹងគឺវាគុណភាពល្អបោកឈាមច្រើនបាទ admin ធ្វើការផលិតទាំងអស់គ្នាតែម្ដងបាទអូខេឥឡូវយើងធ្វើការផលិតយកតែម្ដងបាទបាទឥឡូវនេះចេញមកហើយតែនតែនតែនបាទចេញមកហើយបាទអូខេយើងផលិតចេញមកហើយបាទជាមួយនឹងកដោអាវបាទអូខេឥឡូវយើងធ្វើការទាញវាចូលមកខាងក្នុងតែម្ដងបាទឥឡូវនេះគឺយើងទៅបណ្ឌិតបាទអាវនឹងទាំងអស់គ្នាបាទជាមួយនឹងអាវហ្នឹងគឺ admin បាទយកអាវស្រីដែលសារតែ hero admin គឺជា hero ស្រីបាទអូខេឥឡូវយើងធ្វើការបើកយកអាវហ្នឹងតែម្ដងបាទតែនតែនតែនបាទទទួលបានអាវស្រីមួយបាទឥឡូវនេះគឺយើងមកធ្វើការពាក់អាវហ្នឹងតែម្ដងបាទហើយសម្រាប់បងប្អូនចង់ដឹងថាអាវណាបោកល្អជាងបាទបងប្អូនអាចធ្វើការមកតេស្តកន្លែងនេះបានបាទអូខេឥឡូវ admin ធ្វើការពាក់អាវស្រីបាទអាវហ្នឹងហើយចាំមើលតើវាជំនួយអីខ្លះបាទវាឡើងឈាមច្រើនជាងមុនឬក៏អត់បាទអញ្ចឹងយើងអាចមើលបានបាទខាងលើនេះគឺជាឈាមខាងក្រោម AP បាទអញ្ចឹងអានេះគឺការបាញ់ឈឺហើយអានេះការបាញ់ឈឺចំនួនបាញ់មួយគ្រាប់ពីរគ្រាប់ដំបូងគឺវាបាញ់ឈឺប៉ុណ្ណឹងបាទនៅពេលដែលយើងរះច្រើនមកឈឺប៉ុណ្ណេះបាទវាឈឺ14បាទនេះរះច្រើនឈឺ14បាញ់ដំបូងគឺឈឺ26បាទអញ្ចឹងអាវនេះគឺយើងពាក់ទៅគឺវាអាចនឹងឡើងឈាមច្រើនជាងមុនបាទអាវរបស់ខ្ញុំបាទឬក៏ធ្លាក់ជាងមុនក៏មិនដឹងដែរបើដោយសារអាវនេះគឺវាបូកឈាម35បូក AP 20បាទហើយវាជំនួយបាញ់ឈឺទៀតក៏មិនដឹងនេះដូចជាជំនួយបាញ់ឈឺដែរឥឡូវយើងធ្វើការពាក់យកតែម្ដងបាទអូខេឥឡូវនឹងអាវហ្នឹងគឺ admin ធ្វើការពាក់រួចហើយគឺវាជំនួយបាញ់ឈឺដល់ទៅ27បាទវាឡើងច្រើនជាងមុនហើយនេះឡើង15ហើយឈាមឡើង325បាទ AP 389បាទអញ្ចឹងអាវនេះគឺវាជំនួយល្អជាងបាន315បាទអញ្ចឹងអាវនេះវាបុកឈាមច្រើនជាងបាទហើយបុកដាមេចបុកអីទៀតបាទអញ្ចឹងអាវនេះគឺល្អមែនតើបាទសម្រាប់លេង PvE បាទសម្រាប់លេង PvE គឺយើងពាក់អាវហ្នឹងទៅគឺល្អបាទអញ្ចឹងអ្នកអត់បាន quest យកអាវហ្នឹងបាទគឺពិតជាស្ដាយក្រោយហើយព្រោះអាវហ្នឹងគឺវាគុណភាពប្រហែលជាមួយនឹងអាវ Inferno 4ដែរបាទហើយអាវ Inferno 4គឺលេងបើកដុំដែរបាន permanent ទេបាទអញ្ចឹងគឺវាមិនងាយយកទេបាទអូខេអញ្ចឹងវីដេអូនេះគឺមានប៉ុណ្ណឹងសម្រាប់ចែកជូនបងប្អូនអរគ្នាទស្សនាបាទកុំភ្លេចថ្ងៃ24គឺការអាប់ដេតធំហើយក៏មានការ quest អ៊ីនធឺណិតបាទនិង event ជាច្រើនទៀតបាទកុំភ្លេចតាមដានទស្សនាជាមួយនឹង admin ទាំងអស់គ្នាអូខេបាយបាយ